ខ្ញុំត្រូវការជួលអ្នកផាត់មុខមកផាត់មុខឲ្យកូនស្រីខ្ញុំផងថ្ងៃខួបកំណើតបាទខ្ញុំរៀបសួរអញ្ចឹងរៀបចំផាត់មុខកូនខ្ញុំឲ្យស្អាតណាខ្លួនរឿងរៀបអបសោសហេឡូហ្វេនទាំងអស់គ្នាធ្លាប់តែ make up បែបលក្ខណៈស្អាតស្អាតជូតជូតតែសម្រាប់ថ្ងៃនេះតើ make up បែបអ្វីចង់ដឹងទេនេះណាគឺសាក់សបនឹងមានចាក់ផ្សាយជូនទស្សនាដល់ថ្ងៃអាទិត្យទី5ខែសីហាវេលាម៉ោង7ដល់ម៉ោង8យប់តោកកម្មវិធីខ្លែងអើតើពេលមកញ៉ាំបាយទេអស់តកតានេះមកជាមួយ Happy birthday to you ណ៎តកតាឡើងមកតកតាហ្នឹងមិញនៅក្រោមហ Happy birthday, happy birthday.